អញ្ញាធមមានសមត្ថកិច្ចបានចាប់ឃាត់ខ្លួនមេខ្លោងគ្រឿងញៀនម្នាក់ហើយគេស្គាល់ថាមេខ្លោងរូបនេះគឺជាប្រពន្ធចុងរបស់អនុប្រធានពន្ធនាគារខេត្តកំពតស្ត្រីជាអ្នកជួញដូរគ្រឿងញៀនយ៉ាងសកម្មម្នាក់គឺត្រូវបានកម្លាំងនគរបាលព្រំប្រទានខេត្តសាកាជាមួយនឹងកម្លាំងនគរបាលក្រុងកំពតនិងកម្លាំងនគរបាលមូលដ្ឋានបានឃាត់ខ្លួនបានកាលពីវេលាម៉ោង 10:20 នាទីព្រឹកថ្ងៃទី25ខែតុលា2015ម្សិលមិញនៅចំណុចភូមិដូនតោកសង្កាត់ត្រោយកោះក្រុងកំពតលោកលោកញាវដែលជាអនុប្រធានការិយាល័យព្រំប្រទានកម្រិតធ្ងន់ខេត្តកំពតបានដឹងថាជនសង្ស័យមានឈ្មោះកឹមម៉ាលីហើយស៊ីមអាយុ39ឆ្នាំជាជនជាតិខ្មែរឥស្លាមមុខរបរលក់អេវ៉ាន់ចាប់ហួយស្ថិតនៅចំណុចកាត់ហែកលោកបន្តថាក្រោយការចាប់ឃាត់ខ្លួនសមត្ថកិច្ចបន្តឆែកឆេះផ្ទះជនសង្ស័យបានប្រទះឃើញគ្រឿងញៀនប្រភេទម៉ាតកោក្នុងកូនកាបូបចំនួន20កញ្ចប់តូចបើតាមប្រភពពីប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានបានឲ្យដឹងថាស្ត្រីជាអ្នកជួញដូរគ្រឿងញៀនខាងលើគឺជាភរិយាទី2របស់លោកញ៉ាតសុកអនុប្រធានពន្ធនាគារខេត្តកំពតបច្ចុប្បន្នកម្លាំងនគរបាលជំនាញបានឃុំខ្លួនបណ្ដោះអាសន្នហើយក៏សាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តតាមនីតិវិធី